ចាសួស្តីបងការងាររាល់ថ្ងៃមមាញឹកច្រើនមែនទេចាចាថ្ងៃនេះខ្ញុំមានគម្រោងមួយដែលចង់បង្ហាញទៅដល់បងដែលខ្ញុំជឿជាក់ថាវានឹងអាចឲ្យបងបានច្រើនជាងលុយថ្ងៃនេះសម្រាប់បងបងសាកគិតថាតើកត្តាអ្វីខ្លះដែលធ្វើឲ្យជីវិតបងមានសេចក្តីសុខដែរចាចាលុយមែនទេចាប៉ុន្តែបងមានដឹងឯថាមនុស្សយើងភាគច្រើននេះបានយកពេលវេលាហើយនឹងសុខភាពរបស់ខ្លួននេះស្ទើរតែពេញមួយជីវិតដើម្បីទៅដូរយកលុយតែចុងក្រោយនៃជីវិតគេបានយកលុយដែលគេរកបានពេញមួយជីវិតនេះដូរដើម្បីសុខភាពហើយពេលខ្លះมันអាចទិញបានសុខភាពរបស់ខ្លួនឯងត្រឡប់មកវិញទៀតដូច្នេះធាតុពិតទៅថ្ងៃនេះមនុស្សយើងការដែលមានគុណភាពជីវិតខ្ពស់ឬសេចក្តីសុខបែប 100% នេះត្រូវការរឿង3យ៉ាងព្រមគ្នាទី1គឺអិសរភាពថវិកាទី2គឺពេលវេលាបែប 100% ទី3សុខភាពបែប 100% ថ្ងៃនេះយើងមកមើលអ្វីទៅជាអិសរភាពថវិកាថ្ងៃនេះខ្ញុំជឿជាក់ថាអាជីពដើមរបស់បងអាចនឹងមានលុយប៉ុន្តែពេលខ្លះបងមិនហ៊ានយកលុយដែលបានអ្នកយកទៅចំណាយទាំងស្រុងឬក៏ទៅចាយនៅអ្វីដែលយើងចង់បានឬក៏ទិញរបស់ដើរកំសាន្តធ្វើអ្វីម្យ៉ាងដែលខ្លួនឯងចង់បាននោះទេបងគ្រាន់តែយកវាមកធ្វើជាទ្រព្យសន្សំថ្ងៃនេះពាក្យថាអិសរភាពថវិកាបានន័យថាបងហ៊ានចាយដោយពុំចាំបាច់កង្វល់ងាយងាយបងចូលទៅក្នុងហាងទំនិញបងឃើញអ្វីបងចង់ទិញនៅអ្វីដែលបងត្រូវការដោយពុំចាំបាច់កង្វល់អំពីតម្លៃថ្ងៃនេះវាជាចំណូលដែលធ្វើឲ្យយើងលែងកង្វល់ឧទាហរណ៍បើសិនតែបងជ្រើសរើសរវាងការដែលបងមាន500,000 ដុល្លារដែលមានតែម្ដងគត់ក្នុងមួយជីវិតនិងការដែលមានចំណូល50,000 ដុល្លារហូរចូលដល់ដាច់ជារៀងរាល់ខែប្រសិនបើរើសបានបងចង់យកមួយណាដែរចា50,000ជារៀងរាល់ខែមែនទេចានេះហើយគេហៅថាអិសរភាពនៃថវិកាព្រោះយើងដឹងថាយើងចាយអស់យើងនឹងមានវាចូលមកបន្តទៀតចំណាយឯពេលវេលាថ្ងៃណាក៏ជាថ្ងៃសៅរ៍អាទិត្យប៉ុន្តែរាល់ថ្ងៃនេះបងនៅកង្វល់ដល់ហើយមែនទេតើបងអាចធ្វើថ្ងៃច័ន្ទនេះឲ្យថ្ងៃខ្លាយជាថ្ងៃសៅរ៍អាទិត្យបានទេគឺមិនទាន់បានមែនទេបងអញ្ចឹងបានន័យថាបងត្រូវយកពេលទាំងស្រុងរបស់បងទៅបដូរដើម្បីប្រាក់ចំណុចនេះប្រសិនបើបងមានពេលវេលាគ្រប់គ្រាន់ទៅប្រើប្រាស់ជីវិតនោះគេឲ្យបានន័យថាបងមានអិសរភាពនៃពេលវេលា 100% ចំណាយសុខភាពបងប្រកាសចិត្តបានឬក៏អត់ថាបច្ចុប្បន្ននេះបងមានសុខភាពល្អបែប 100% ហើយបងជឿជាក់កម្រិតណាដែរថា2ឆ្នាំខាងមុខបងនៅតែមានភាពរឹងមាំដូចបច្ចុប្បន្នគឺអត់មានមែនទេបងថ្ងៃនេះបងសាកគិតមើលបុគ្គលជាច្រើនដែលមានលុយហេតុអ្វីបានជាគ្មានសេចក្តីសុខបងធ្លាប់ឃើញក្រុមមនុស្សដែលមានលុយប៉ុន្តែតែគេនៅក្នុងមន្ទីរពេទ្យដាក់អុកស៊ីហ្សែនទេបងបងគិតថាជីវិតបែបហ្នឹងមានសក្តីសក្តីឬក៏អត់ចាឬក៏បងធ្លាប់ឃើញបុគ្គលខ្លះមានលុយប៉ុន្តែពុំហ៊ានយកលុយទៅប្រើប្រាស់ឬក៏រវល់ហើយ stress ស្ទើរតែពេញមួយជីវិតបងគិតថាជីវិតបែបហ្នឹងមានសក្តីសក្តីឬក៏អត់ចាក៏អត់ដូចគ្នាមែនទេចាជឿថ្ងៃនេះកតាដែលធ្វើយើងមានគុណភាពជីវិតខ្ពស់ត្រូវការរឿងទាំង3យ៉ាងនេះសូមជម្រាបសួរបងត្រង់ថាបើក្រុមការដែលខ្ញុំកំពុងនិយាយជាមួយបងនេះអាចឲ្យបងបាន3យ៉ាងនេះព្រមគ្នាអិសរភាពថវិកាអិសរភាពពេលវេលានិងអិសរភាពសុខភាពបែប 100% បងចាប់អារម្មណ៍ទេចាចាដែលសំខាន់ថ្ងៃនេះបងមកមើលថាបើយើងនៅប្រកបនៅក្នុងអាជីពទូទៅគឺមនុស្សភាគច្រើននៅនឹងប្រើប្រាស់ខ្សែជីវិតមួយនេះបងគឺពី20ឆ្នាំចាញ់ធ្វើការជីវ័យធម្មតារបស់មនុស្សទូទៅមែនទេបងធ្វើរហូតសង្ឃឹមថាអាយុ60ឆ្នាំចូលនិវត្តន៍ចង់ជម្រាបសួរបងត្រង់ថាបងប្រកាសចិត្តអត់ឬថាអាយុ60ឆ្នាំនេះបងនឹងបានសម្រាកបងធ្លាប់ឃើញបុគ្គលដែលអាយុ60ឆ្នាំនៅតែធ្វើការឯបងចាបុគ្គលខ្លះជួបបញ្ហាផ្លាំងផ្លត់មុនអាយុ60ឆ្នាំសំសួរថាថ្ងៃនេះបងជាគោលបង្អែករបស់ក្រុមគ្រួសារបងជាចន្ទុលដ៏រឹងមាំរបស់ក្រុមគ្រួសារបងមានភាពពូកែបងមាន talent ដ៏អស្ចារ្យនៅក្នុងខ្លួនប៉ុន្តែថ្ងៃនេះចង់ជម្រាបសួរថាកូនឬក៏ភរិយារបស់បងមនុស្សនៅក្នុងក្រុមគ្រួសាររបស់បងគេអាចមកធ្វើនៅអ្វីដែលបងកំពុងធ្វើបានដែរឬក៏អត់ចាថ្ងៃណាបើសិនជាបងជួបបញ្ហាផ្លាំងផ្លត់តើចំណូលដែលបងកំពុងបាននេះវានឹងរត់មករកបងទៀតដែរឬក៏អត់តើបងធ្លាប់ដែលបានរៀបចំផែនការក្នុងជីវិតនេះសម្រាប់មនុស្សដែលយើងស្រឡាញ់ហើយឬនៅចាហើយដែលសំខាន់បើសិនជាបងនៅក្នុងខ្សែជីវិតមួយនេះបងត្រូវប្រើពេលយ៉ាងហោចណាស់40ឆ្នាំក្នុងការធ្វើការងារធ្ងន់ធ្ងរពីព្រោះយើងពុំអាចសម្រាកបានបើយើងសម្រាកចំណាយនៅតែកើនឡើងតែចំណូលពុំមានដូច្នេះជីវិតយើងនឹងជួបបញ្ហាតែថ្ងៃនេះខ្ញុំមានគ្រោងការមួយដែលមាន model ជីវិតថ្មីមួយទៀតសម្រាប់ឲ្យបងមើលថ្ងៃនេះបើសិនជាគ្រោងការមួយនេះឲ្យបងធ្វើការធន់ធ្ងន់ដូចគ្នាតែអាចបងរួមពេលវេលាពី20ទៅ30ឆ្នាំសល់ត្រឹមតែ3ទៅ5ឆ្នាំ3ទៅ5ឆ្នាំក្រោយបងទៅប្រើប្រាស់ខ្សែជីវិតយ៉ាងមានសេចក្តីសុខទៅដើរលេងទៅធ្វើបុណ្យធ្វើអ្វីដែលបងចង់ធ្វើជាមួយមនុស្សដែលបងស្រឡាញ់តែប្រាក់ចំណូលរបស់បងនៅតែហូរចូលអត់ដាច់បងគិតថាបើបានបែបនេះប្រសើរចាដូច្នេះរវាងខ្សែជីវិតទី1ហើយនិងខ្សែជីវិតទី2បើសិនជាជ្រើសបានបងចង់នៅក្នុងខ្សែជីវិតមួយណាដែរចាខ្សែជីវិតទី2មែនទេចា
ថ្ងៃនេះបងខ្ញុំបានអានសៀវភៅមួយហើយបានរកឃើញថាតាមពិតនៅលើលោកនេះមានរបៀបនៃការរកលុយតែពីរផ្នែកប៉ុណ្ណោះដែលការរកឃើញនេះត្រូវបានរកឃើញដោយមហាសេដ្ឋីលំដាប់ថ្នាក់ពិភពលោកដែលមាននៅក្នុងសៀវភៅឪពុកអ្នកមានបង្រៀនកូនអ្នកក្រគេបានរកឃើញថាធាតុពិតទៅមនុស្សយើងនៅលើលោកនេះមានការរកលុយតែពីរផ្នែកប៉ុណ្ណោះទី1គឺផ្នែក active income ទី2គឺផ្នែក passive income active income នេះគឺជាផ្នែកដែលយើងនឿយមែនទែនតែប្រហែលលុយចំណែក passive income គឺជាក្រុមដែលបានលុយមកដោយស្រួលស្រួលថ្ងៃនេះចង់ជម្រាបសួរបងត្រង់ត្រង់ថារវាងការដែលនឿយបំផុតទៅប្រហែលលុយហើយនឹងមួយទៀតបានលុយមកដោយស្រួលស្រួលបើជ្រើសបានបងចង់នៅខាងពិបាកឬក៏ស្រួលចាខាងស្រួលមែនទេចាអញ្ចឹងមកមើលថាតើរាល់ថ្ងៃយើងកំពុងនៅក្នុងក្រុមណាក្រុម active income នេះក៏មាន2ផ្នែកដូចគ្នាបងចាផ្នែកទី1គេឲ្យឈ្មោះថាក្រុម A ជា employee ក្រុមនេះជាបុគ្គលដែលពូកែមានសមត្ថភាពខ្ពស់ដោយគាត់យកចំណេះដឹងនិងភាពពូកែរបស់គាត់នេះទៅដូរយកដើម្បីប្រាក់តែក្រុមនេះនៅកន្លែងដែលត្រូវបានគេកំណត់ប្រាក់ចំណូលឧទាហរណ៍ងាយប្រៀបដូចជាអ្នកដែលធ្វើការចាប់ពីលំដាប់បុគ្គលិកធម្មតារហូតដល់ CEO ក្រុមហ៊ុនឲ្យតែជាអ្នកដែលរងចាំទទួលការបើកប្រាក់អាទិត្យប្រាក់ថ្ងៃឬក៏ប្រាក់ខែដែលមានការកំណត់គឺគេហៅថាក្រុម employee ចំណែកសូមជម្រាបសួរថាតើយើងចង់បានចំណូលច្រើនជាងការកំណត់របស់គេចាចង់បានមែនទេបងអញ្ចឹងយើងក៏វិវត្តខ្លួនមកបើកអាជីវកម្មផ្ទាល់ខ្លួនឧទាហរណ៍ងាយៗដូចជាគ្រូបង្រៀនថ្ងៃនេះគាត់បង្រៀនសិស្សនៅក្នុងថ្នាក់ប៉ុន្មានអ្នកក៏បានប្រាក់ខែតាមការកំណត់របស់ច្បាប់រដ្ឋប៉ុន្តែបើសិនជាគ្រូបង្រៀនចង់បានប្រាក់ចំណូលបន្ថែមក៏វិវត្តខ្លួនមកបើកសាលាបង្រៀនគួរដោយបូកបន្ថែមចំណាយកម្លាំងនិងសុខភាពបន្ថែមដើម្បីយកប្រាក់តែសុំសួរថាថ្ងៃណាមួយដែលគាត់បិទសាលាបង្រៀនគួរតែគាត់នៅបានប្រាក់ចំណូលទៀតអត់ចាអត់មែនទេចាថ្ងៃនេះដូចគ្នាអាជីវកម្មទូទៅដែលយើងនិយាយនេះគឺស្ថិតក្នុងក្រុម S ក្រុមនេះជា Sales Employee ម្ចាស់មុខជំនួញផ្ទាល់ខ្លួនដែលធ្វើជាថៅកែប៉ុន្តែមានប្រៀបដូចជាបុគ្គលិកដោយយកកម្លាំងខ្លួនឯងនេះទៅធ្វើការគ្រប់សពបែបយ៉ាងដើម្បីយកប្រាក់ប្រៀបដូចជាយើងខ្លាយឲ្យពេលវេលាមកគ្រប់គ្រងរបស់យើងយើងមិនមែនយកខ្លួនឯងតែគ្រប់គ្រងពេលវេលាហើយក្រុមនេះនឿយបំផុតពីព្រោះជួបជាមួយនឹងបញ្ហា stress គ្រប់សពបែបយ៉ាងទាំងផ្នែកសុខភាពដូចគ្នាថ្ងៃណាបិទអាជីវកម្មមួយថ្ងៃគ្មានប្រាក់ចំណូលដែលគេរកឃើញថាក្រុម active នេះមានរហូតដល់ 95% នៅលើលោកយកចំណូលត្រឹមតែ 5% មកចែកគ្នាចាយហើយថ្ងៃនេះយើងមកមើលក្រុមដែលស្រួលស្រួលទៅបានលុយទី1មានក្រុម B ជា business owner ដែលប្រើ system បណ្ដាញជួយធ្វើការឲ្យខ្លួនថ្ងៃនេះបងស្គាល់ទូរស័ព្ទដៃទេចាមនុស្សទូទាំងពិភពលោកប្រើទូរស័ព្ទដៃមែនទេបងក្រុម B នេះជាក្រុមដែលសាង system ប្រព័ន្ធមកជួយធ្វើការឲ្យខ្លួនយើងឧទាហរណ៍ងាយៗបងធ្លាប់ចូលទៅចាក់សាំងឬចូលទៅញ៉ាំបានក្នុងម៉ាតែឬក៏អត់ចាបងដែរធ្លាប់ឃើញម្ចាស់ការ៉ាសាំងឬម្ចាស់ម៉ាតនេះមកឈោខ្ចប់អីវ៉ាន់ឬក៏ចាក់សាំងឲ្យបងផ្ទាល់ដែរឬក៏អត់ក្នុងមួយថ្ងៃគេមានប្រមាណសាខាចាច្រើនមែនទែនគឺគេប្រមាណយកខ្លួនគេទៅធ្វើតែម៉ោងការងាររបស់គេក្នុងមួយថ្ងៃនេះច្រើនម៉ោងបំផុតគឺគេបាន set up system មកជួយធ្វើការឲ្យខ្លួនគេក្រុមនេះជាក្រុមមហាសថ័យដែលកើតចេញពីការសាងបណ្ដាញ system ជួយធ្វើការឲ្យខ្លួនហើយមានក្រុមមួយទៀតគេឲ្យឈ្មោះថាក្រុម I investor ក្រុមនេះយើងពុំចាំបាច់និយាយដល់ពីព្រោះក្រុមនេះជាបុគ្គលដែលមានមរតកវល់វល់កោតលិលម្ដងតាទុកឲ្យយកលុយទៅតលុយជាថ្ងៃនេះចង់ជម្រាបសួរបងថាបើសិនជាវិវត្តខ្លួនពីក្រុម active មក passive បងជឿជាក់ថាយើងនៅក្នុងក្រុមណាដែរចាប្រកបជាក្រុម B មែនទេចាព្រោះក្រុម A យើងទៅដល់យើងអត់មានមរតកពីដូនតាថ្ងៃនេះមានបុគ្គលដែលទៅដល់ក្រុម B នៅខាងក្រៅប៉ុន្តែត្រូវចំណាយពេលរហូតដល់20ទៅ30ឆ្នាំព្រោះការវិវត្តខ្លួនមកក្រុម B នេះត្រូវការទី1ដើមតនច្រើនទី2ចំណេះដឹងទី3បទពិសោធន៍ទី4បពុនិយមទី5ការប្រជុំមកតែថ្ងៃនេះមុខចំណួយដែលខ្ញុំកំពុងនិយាយជាមួយបងនេះអាចឲ្យបងលុបលេខ0ចោលប្រើពេល2មិនលើសពី3ឆ្នាំបងអាចវិវត្តខ្លួនមកក្រុម B បានដែលសំខាន់មិនត្រូវការរឿងទាំង5យ៉ាងដូចដែលខ្ញុំជម្រាបជូនបងមុននេះបងគិតថាបើបានចឹងប្រសើរចាចាហើយអ្វីដែលពិសេសជាងនេះការដែលមកចូលរួមនៅក្នុងមុខជំនួញដែលខ្ញុំកំពុងតែបង្ហាញជូនបងនេះបងពុំចាំបាច់យកភាពពូកែរបស់ខ្លួនយកមកធ្វើនៅកន្លែងនេះឬក៏ពុំចាំបាច់យកទេពកោសលដែលមានដើមតាមកធ្វើនៅកន្លែងនេះដូចគ្នាពីព្រោះមាន4ភីអូនចាំជួយ support បងភីអូនទី1នោះគឺជាក្រុមហ៊ុន Unity ក្រោយពីការដែលបងខ្លាចជាដៃគូមុខជំនួញនៅកន្លែងនេះ Unity មានតុនវល់វល់កើតលានបងខ្លាចជាម្ចាស់មុខជំនួញលំដាប់ថ្នាក់ពិភពលោកបងមានសិទ្ធិពង្រីកមុខជំនួញទៅទូទាំងពិភពលោកផលិតផលមានការការ៉ាន់ទីការចាត់ចំណាយ commission មានការចាត់យ៉ាងយុត្តិធម៌ដែលពុំចាំបាច់ឲ្យយើងនេះមកគិតឈឺក្បាលថាដាច់ខែត្រូវឲ្យអ្នកនេះប្រមាណអ្នកនោះប្រមាណគឺគេគិតចំនួនយើងយ៉ាងយុត្តិធម៌បំផុតហើយមានភាគហ៊ុនទី2នោះគឺមហាវិទ្យាល័យជីវិតគឺជាប្រព័ន្ធ Juni Power ថ្ងៃនេះបងមានប្រព័ន្ធមួយដែលអស្ចារ្យក្នុងការមកជួយ support ការងារបងដោយបងពុំចាំបាច់
យកសក្តានុពលរបស់យើងនេះទៅបង្កើតអង្គភាពរបស់យើងសាលាមួយនេះនឹងបង្រៀនសាងឋានៈដឹកនាំឲ្យបងមានបុគ្គលដែលជោគជ័យហើយគេមកឈរក្នុងការសាងធនធានមនុស្សឲ្យយើងដែលគេបានលទ្ធផលមកមុនយើងហើយជាប្រព័ន្ធដែលត្រូវការបានគេពិសោធន៍ថាជាវិធីបន្ធូរបន្ថយកម្លាំងយ៉ាងមហាសាលក្នុងការពង្រីកមុខជំនួញហើយយើងក៏មានភាគហ៊ុនទី3គឺជាក្រុមការងារដែលហៅថា team ដែលគេជាក្រុមដែលបានមកដល់កន្លែងនេះមុនយើងបានលទ្ធផលមុនយើងមានបទពិសោធន៍មុនយើងហើយក៏មកធ្វើជាទីប្រឹក្សាឲ្យយើងក្នុងការធ្វើយ៉ាងណាឲ្យមុខជំនួញនេះជោគជ័យ3ភាគហ៊ុននេះចាំជួយ support បង 95% តែ 5% ទៀតគឺខ្លួនបងសំខាន់ណាស់ប្រសិនបើនៅកន្លែងនេះឲ្យបងបានសេចក្តីសុខបាយ 100% 3មិនលើសពី5ឆ្នាំចុះនិវត្តន៍តែប្រាក់នៅទៅហូរចូលតើបងប្រូមកពិសោធន៍ទេចាប្រូមែនទេចាចារីករាយជាមួយគ្នាមួយចា